បាទសូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាជាទីមេត្រីពេជ្រសោភីមិនខ្វល់អ្វីទាំងអស់រឿងគ្រប់ត្រួតកែសុភេងថែមទាំងហ៊ានសរសើរកែសុភេងត្រង់ចំណុចមួយនេះពេញពេញមាត់បកែសុភេងបានខកខានបាល់ទាត់ពេណាទីអត់ចូលជាលើកទី2នៅស៊ីហ្គេមឆ្នាំ2019នេះបន្ទាប់ពីទាត់អត់ចូលដូចគ្នាបាទកាលកម្ពុជាចាញ់យូ22វៀតណាម0-4ក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នឹងជាការខកខានពេណាល់ទីអត់ចូលលើកទី3របស់គេផងដែរទាំងក្នុងឈុតធំមួយជម្រើសជាតិកម្ពុជាការប្រកួតចាញ់អ៊ីរ៉ង់14-0ក្នុងវគ្គជម្រើស World Cup 2022នៅទឹកដីអ៊ីរ៉ង់នាខែតុលាឆ្នាំ2019កន្លងទៅថ្មីថ្មីនេះបើយោងទៅតាមគណនី Facebook ដែលមានឈ្មោះថាពេជ្រសុភាបានធ្វើការបង្ហោះសារឲ្យដឹងនៅលើបណ្ដាញសង្គម Facebook ថាជូនពរជោគជ័យណាអាយដលបាទកែវសុភេងគាត់ជាមនុស្សស្លូតហើយជាសុភាពរបស់ទៀតបាទនេះគឺជាការលើកឡើងនៅក្នុងបណ្ដាញសង្គមរបស់បាទកម្ពុជាតារាចម្រៀងគឺបាទអ្នកនាងពេជ្រសុភាបាទសម្រាប់ព័ត៌មានមួយនេះដែរសូមចប់ត្រឹមតែប៉ុណ្ណេះបាទចុងក្រោយសូមអរគុណទៅដល់ប្រិមិត្តពុកម៉ាក់កូនបាទលោកយារីតាទាំងអស់ដែលតែងតែចំណាយពេលវេលាបាទដើម្បីម្លាយតាមដានទស្សនាព័ត៌មានតាមដានរហូតដល់ចប់ហើយយើងនឹងវិលមកជួបគ្នាជិតថ្មីបងទៀតជាមួយនឹងព័ត៌មានបាទអាប់ដេតថ្មីៗជំន្តទៀតសម្រាប់ពេលនេះ Venus សូមអរគុណសូមជម្រាបលា